call ดร. ธีราចាស់ជំរាបសួរនិងសូមស្វាគមន៍មកកាន់កិច្ចសម្ភារ Korean Thera Beauty Show ចាស់គឺបន្តនៅវគ្គទី3នៃកម្មវិធីកំសាន្តពិភពរីករាយបន្តពីបងប្អូនបានទស្សនាជាមួយពិធីករពិធីការនៃទាំង4រូបចាអញ្ចឹងហើយនៅក្នុងវគ្គនេះគឺមកជួបជាមួយនឹងការថែរក្សាសម្រស់វិញម្ដងហើយនៅក្នុងថ្ងៃនេះក៏មានការអញ្ជើញចូលរួមវត្តមានរបស់ចាតារាកិត្តិយសមួយឌួងដែលជាតារាសម្ដែងចាបុរសសង្ហាស្រស់ស្អាតវ័យក្មេងជួបជាមួយនឹងលោកខួយទាំងអស់គ្នាសូមជម្រាបសួរចាជួបគ្នាទេណាបាទចាបានជួបបុរសស្អាតក្មេងៗអញ្ចឹងមានកម្លាំងចិត្តដូចជានិយាយទៅរីករាយម្ដងតើខួយវិញសុខសប្បាយអត់សុខតើបងសុខមែនតើសុខមែនតើណាចាមកធីរ៉ាអញ្ចឹងចង់សួរអីជាងគេតើតោងជាមួយនឹងរូបសម្រស់យើងចង់ដឹងការថែទាំអីទី1យើងអាចសួរអ្វីដែលចង់សួរបំផុតគឺនៅលើផ្ទៃមុខហើយព្រោះថាមនុស្សយើងគេត្រូវមើលមុខមុនចា៎អញ្ចឹងត្រូវសួរផ្ទៃមុខមុនចា៎សួរផ្ទៃមុខណាចា៎ផ្ទៃមុខចា៎អញ្ចឹងផ្ទៃមុខរបស់យើងវាមានច្រើនកន្លែងណាចា៎វាផ្ទៃមុខស្បែកមុខចា៎វាមានទាំងស្បែកមុខមាត់មានទីណាខ្លះជ្រុងអញ្ចឹងទៅចា៎មកចា៎ឥឡូវនេះអត់ទេមកធីរ៉ាចង់សួរអីគឺចេញចា៎បានទាំងអស់ចា៎អញ្ចឹងដូចសប្តាហ៍មុននេះអញ្ចឹងចា៎យើងសួរពីដៃអញ្ចឹងយើងដឹងពីលំហាត់ប្រាណដៃអញ្ចឹងខ្ញុំមានអារម្មណ៍ថាបាទដល់ពេលដែលយើងអត់ដឹងយើងក៏ហាត់ប្រាណក៏អត់បានផលដូចយាយបីដែលយើងចង់បានដែរពេលខ្លះយើងគិតថាយើងចង់សម្រក់ដៃដល់ពេលទៅហាត់ប្រាណដៃយើងឡើងធំទៅធំទៅដល់ទៅធំទៅហើយសាច់នៅដែរយាននៅតែយានដែរបានធំតែពីក្នុងអញ្ចឹងអរគុណណាស់ជិះនៅក្នុងព្រឹកថ្ងៃថ្មីនេះបងប្អូននៅបានជួបជាមួយនឹងវត្តមានរបស់លោកស្រីអគ្គនាយិកាផងដែរសូមគ្រប់អញ្ជើញជួបទាំងអស់គ្នាចាជំរាបសួរលោកស្រីជំរាបសួរតោចាំអីតើតើក៏រីសំថាតែជាមួយគ្នាតែជាមួយគ្នាជាជាជួយ퍼들리긴 저는 이렇게 목까지 오는 옷을 굉장히 좋아하거든요. 왜냐면 겨울에 이렇게 목까지 올라오는 옷을 퍼들리를 입게 되면 목이 굉장히 보온이 많이 되면서 감기도 예방할 수가 있어서 제가 즐겨 입는 옷 중에 하나입니다. 그 다음에 꽃 조 짓 디자인 도 아우 봉 봉 사이 다 봉 제일 비싸 그 용 빼 넣어 빼 라드 르기 봉ពេលមានកដល់ខាងលើយ៉ាងទៅវាជួយការពារកម្ដៅរងីហើយវាជួយការពារកម្ដៅមានផ្ដាសាយដែរអញ្ចឹងអាវដូចបងគឺគាត់ស្រឡាញ់ខ្លាំងគាត់ចូលចិត្តគេមែនតើអត់ចង់នេះទេខាងលើចា៎និយាយមក요즘에저희 TRI 오시는분들이굉장히많이점점늘어나고계십니다왜냐하면은가게가이사도해서손님들이만족해하시는분들도많이계시겠지만굉장히많은피드백이좋게들어오고있는데요케어후에저희가꼭연락을드리면은손님들반응이여러가지가있지만그중에일반적으로나오는반응이톤마다이렇게얘기하십니다그런경우에는변화가많이됐다저희가이렇게해석을하면서손님이이거10번끊으려면얼마정도디스카운트를할수있는지이렇게물어보시는분들이많을정도로피드백이굉장히좋은프로그램들이많이준비되어있고요조금있으면또새로운머신이또준비돼서오는중이니까여러분들많은관심가지고티아라사랑해주시기바랍니다កថាបច្ចុប្បន្នគឺខាងមជ្ឈមណ្ឌលធារាគឺមានអតិជនកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសគឺតែងតែអរគុណដល់អតិជនណាស់ទៅបីជាខាងមជ្ឈមណ្ឌលធារាដូរទីតាំងថ្មីក៏អតិជនគាត់នៅតែអញ្ជើញមកខាងមជ្ឈមណ្ឌលធារាចានៅតរឃើញដដែលចាចាចាហើយជាពិសេសឥឡូវហ្នឹងគឺទទួលបាន feedback ច្រើនពីអតិជនហើយក៏ជា feedback ដែលល្អដែរដូចជាជាទូទៅនៅពេលដែលគាត់ធ្វើសេវាកម្មហើយគឺខាងមជ្ឈមណ្ឌលតែងតែខលទៅសួរគាត់ពីបញ្ហាឬក៏មានការប្រែប្រួលឬក៏មានអីអញ្ចឹងដើម្បីចង់ដឹងពីខាងគាត់វិញណាបងអញ្ចឹងជាទូទៅគាត់កាន់តែនិយាយថាមានច្រើនតែគាត់ថាភាគច្រើនគាត់ថាអត់អីទេធម្មតាអញ្ចឹងបើមិនជាគាត់មានបញ្ហាថាអត់អីធម្មតាគឺបើន័យថាគាត់ធ្វើឲ្យឃើញខ្លាចច្រើនហើយចាបាច់ដឹងគាត់និយាយថាធ្វើឲ្យស្អាតទេគាត់និយាយថាអីធម្មតាអញ្ចឹងបើយើងដឹងថាចាគឺមានប្រសិទ្ធភាពចាមានប្រសិទ្ធភាពហើយចាចាតិចជនខ្លះក៏គាត់និយាយថាមានផ្លៃខ្លាំងណាស់ខ្លាំងណាស់តែតិចជនថាគាត់អត់សូវចង់និយាយច្រើនគាត់ថាអត់អីធម្មតាអញ្ចឹងចាគាត់ចាអូចឹងណាចាគាត់ឲ្យគេរាប់បានចិត្តចាចាគឺមួយទៀតទាំងរបដងឌីស្កោបំមានចាសួរថាទោះឲ្យឃើញខ្លាយគេអត់ហ្នឹងនេះអត់អីធម្មតាតែមកទិញទិញចប់ទិញឆ្អើចាទិញដល់មុនដំបូងមកធ្វើគេធ្វើម្ដងគាត់ចង់តែហ្នឹងគាត់ចង់តែចាតែដល់ពេលបានផលសួរឌីស្កោបំមានអញ្ចឹងដល់ពេលត្រូវចាធ្វើម្ដងចាយលុយម្ដងប៉ុន្តែឃើញនិយាយប្លែកចាសួរថាគាត់ចុះប្រសិនបើទិញ10ដងចាចុះហ្មងឬក៏ថែហ្មងចាចាគាត់តែតែតែមើលជាលើកទីដំបូងសិនអញ្ចឹងមកពេលគាត់ពេញចិត្តហើយគាត់ទិញជាកញ្ចប់ទុកចាគាត់ទិញសុំតម្លៃ discount ឬក៏មាន free អីគាត់អីអញ្ចឹងបងចាអតិជនមួយចំនួនគាត់តែតែសួរអូឥឡូវមានអីថ្មីថ្មីអាចអញ្ចឹងដើម្បីឆ្លើយតបតើជនលោកស្រីក៏គាត់តែតែ
ស្រាវជ្រាវរកវិធីសាស្ត្រណាដែលល្អឬក៏ជាប្រភេទសេវាកម្មណាដែលល្អល្អជូនដល់អតិថិជនណាជាពិសេសទីទៀតក៏មានសេវាកម្មថ្មីដែលល្អល្អជូនដល់អតិថិជនណាគឺគេថាគឺអាប់ដេតសេវាកម្មរហូតហើយក៏ដូចជាតកតងជាមួយនឹងទាំងផលិតផលនិងប្រភេទម៉ាស៊ីនចាដែលធ្វើសម្រាប់ជូនដល់អតិថិជនគឺគាត់អាប់ដេតថ្មីរហូតហ្នឹងចា ហើយទាំងអស់នេះគឺជាការបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាដែលគាត់ចង់ទទួលបានភាពស្រស់ស្អាតគាត់ចង់ខែសម្រាប់របស់គាត់ឲ្យស្អាតគ្មានជាងវៃបែបលក្ខណៈថាស្អាតមើលទៅមិនហួសចាគឺស្អាតលក្ខណៈចង់និយាយស្អាតតែក៏មកគិតដល់ថាជាងធ្វើអីចឹងមកធារាគឺត្រូវតែម្ដងព្រោះថាគាត់មានជាមួយនឹងគាត់ប្រើជាមួយនឹងម៉ាស៊ីនដែលទំនើបទំនើបហើយមានសុវត្ថិភាពហើយមួយទៀតសម្រាប់បងប្អូនដែលអត់ ចង់ស្អាតតែអត់ចង់ធ្វើការវះកាត់អីហ្នឹងមកថាគឺត្រូវតែម្ដងចាអញ្ចឹងថ្ងៃនេះបងប្អូនទទួលបានជាមួយនឹងអត្ថប្រយោជន៍មួយទៀតទៅលើប្រធានបទថ្មីរបស់យើងគឺតកតងជាមួយនឹងវិធីសាស្ត្រនៅក្នុងការថែរក្សាបញ្ហាភ្នែករបស់យើងចាដែលចាបងប្អូនតែងតែឆ្ងល់ថាមូលហេតុអីដែលធ្វើឲ្យភ្នែកក្រោមភ្នែករបស់យើងខ្មៅហើយនឹងជ្រួញ ចាបងនិយាយទៅភាគច្រើនបងប្អូនអាចនឹងសង្កេតឃើញចាប់តែមុខរបស់យើងពេលខ្លះចាំផ្ទៃមុខរបស់យើងគឺមើលទៅតឹងរលោងចាសាច់មុខរបស់យើងសស្អាតតែប៉ុន្តែមើលក្រុមភ្នែកវិញគឺឃើញថាមានសភាពជ្រួញហើយនឹងខ្មៅនឹងតែម្ដងចាអញ្ចឹងមកពីមូលហេតុអ្វីដែរទៅចាណែនេះមានពីរប្រភេទចាស់ដែរនេះក៏មកគួរឲ្យគិតទេមិនថាសំស្ងាត់ខ្លះគេចាញ់ពីរប្រភេទមិនដែរនេះមានសេកទូចឈឹមចាំងក៏ជួយនឹងសង្កេតនឹងវ៉ានីនឹងនោះ
있고요. 여러 가지 수면 부족이라든지 여러 가지 이유에서 눈가 주름이라든지 색소 침착이 생길 수가 있는데요. 주름이든 색소 침착이든 생기기 전에 미리미리 예방하시는 게 좋습니다. 저희 티아라에서는 주름이라든지 색소 침착 아니면 그 눈가 밑에 파랗게 이렇게 실핏줄이 생기는 것을 예방할 수 있는 여러 가지 케어와 제품들이 준비되어 있습니다. ក៏ថាតើតើជាមួយនឹងបញ្ហាជ្រួញឬក៏រៀងខ្មៅស្អាបនៅខាងក្រៅផ្នែកហ្នឹងគឺវាមានបញ្ហាការងារឡើងច្រើនមកដោយសារស្បែករបស់យើងនៅកន្លែងហ្នឹងគឺខ្សោយហើយវាងាយនឹងរងផលប៉ះពាល់បងហើយជាពិសេសគឺអ្នកដែលគាត់ឆាប់រៀងខ្មៅស្អាបនឹងតែម្ដងហើយចំពោះបញ្ហាខ្មៅស្អាបនៅខាងខ្លួនផ្នែកគឺអាចមកពីមូលហេតុច្រើនទីមួយអាចមកពីកត្តាយូរយើងចាប់ដើមវិវត្តពីមួយថ្ងៃទៅមួយថ្ងៃទៅឬក៏មួយទៀតគាត់ធ
ือได้สารแต่กตากดสมรานอัศบาลลุสกับสกอลกดแทนไปหยบลายอย่างตั้งกอดสมานออกมาอย่างตั้งกอดไอ้ทัวร์มีปัญหาดอกหรือก็ขมาหรือขังเกลาภายในบกวดของนายไอ้เอาไว้ได้สำคัญเมื่อเทียบเลยนั่นคือบางคนมาเยี่ยมกอดโจจะทัวร์การเมกอัพจังการเมกอัพเน็กก็ไอ้บรรดาลอยมีปัญหาลายขมาหรือก็มีจรวดนักกลางดับไปหรือยังพันตัสอาปัญจังปะปวลไหลในนั่งแจ้งแจ้งไอ้เมื่อเทียบคือแต่ต้องจมูกนั่งตุ่มล็อกกอดโจจะหยอกลายตัวนี้ภายในจังจ้าการทัวร์แบบนั้นก็อาศัยรอดับสบายที่ไหนบอกกอดได้จ้ะยมอาซาบอกจ้ะไปคลางยังสมุดในที่นี้จ้ะมุ้งคนไปยังหลับว่าหรือก็สมุดในงี้ต้องสรุปแล้วนะนี่มาแต่ห้องงี้แต่งี้งี้เราจ้องทับหัวแผลงี้จ้องแคลมเนาะแต่เราไปลือทางงี้จังเถอะชวนเถอะนี่จังออดเลยจ้ะเห็นปิดยำปิดยำแต่เห็นเถอะไอ้เงี้ยจ้ะจ้ะจ้องจ้ะจังจะพูดเนี่ยในความมีปัญหาอ๋อนั่นคือประบาดนักน้องการเชียร์บาได้บ่งให้เด็กนั่นคือยันเถอะการจะไหนไปอยู่โดยเซ่กลายนั่นคือวิ่งเย่รองหนังผ้าปากกว่าเซ็งเซ็งเนี่ยบ่งจังยังกลัวแต่เชียร์ยิ้มหรือก็ยังไงแต่การเปียกับไอ้มีนแต่โดยกฎมีภาษาจังยังเชียร์ยังในการยิ้มแผลอยู่หรือก็เชียร์ยิ้มเกย์เนี่ยบานลุกับสกอร์เองจังบ่งให้จะพูดเนี่ยในความมีปัญหานั่งซับคืออันเจอมาคางมาแชมดูเทียนะบางคางมาแชมดูเทียนะก็มีแต่งสวากแก้มให้นางเจี๊ยบแบบเพลิดเพลินดำใบจุ้ยสบายดำตรังดำบางคางกระเอาภายในบักกวนมาเติมเคยเพียบสะอาดของนายแจ่สวากแก้มไม่กินได้มายืนถืออ๋อตอนเคียงอ๋อแต่บักเขาไม่อยากรู้กันสเต็มเซลล์บอกชิ้นตุ่ยก็คือจะสปอยต์หนึ่งตุ่ยก็คือแต่เออHIFU도 있고요. 여러 가지 케어들이 많이 준비되어 있는데 눈깔 맞게끔 관리를 하시는 게 좋습니다. 그 다음에 이제 어떤 질문에 스바감 보면 잘 뭐 아사이들 스타나피에 먹고 이제 스타인 이제 배달건 주인 마우 반드시 스타나피에 스바이는 강콩 편에 그 영능 나이 놈 따담 능 주는 도지 아직 어떤 질문에 스바감 스템셀 그리고 슈퍼바이트닝 그리고 스바감 HIFU 케어 이제 뭐 뭐 그 면 잘한 짓 능 띠는 띠는 블럭 파고 면 잘한 나이 그 덤덜 따담 바페 스바이 먹고 이제 스타인 이제 좀 뭐 엄마 이거 럼 때는 배달 미 빵하 내 뭐 뜨히 ស្លោឬក៏ភ្នាក់របស់យើងមកទៅអត់ស្រស់ថ្លាអីអញ្ចឹងណាបងប្អូនចេញមកចាគឺមានសេវាកម្មត្រៀមទុកឲ្យបងប្អូនហើយទីនេះមានគ្រប់
눈가 부분이라든지 주름이 있는 부분에 발라주고 있는데요. 주름과 화이트닝, 눈가 주름 잔주름에도 굉장히 큰 효과를 볼 수가 있습니다. ចាដូចតាក់ទងជាមួយនឹងការថែរក្សាស្បែកនៅខាងក្រោមផ្នែករបស់យើងគឺសំខាន់មែនទែនហើយចំពោះការព្យាបាលយើងអត់ចំណាយពេលខ្លីគឺយើងត្រូវការចំណាយពេលយូរអញ្ចឹងគឺយើងការពារកុំឲ្យមានបញ្ហានឹងកើតឡើងចំពោះអ្នកដែលគាត់ចង់បានស្បែកនៅតំបន់ខាងក្រោមផ្នែកនឹងស្អាតទីមួយគឺគាត់អាចជ្រើសរើសជាមួយនឹងការប្រើប្រាស់ផលិតផលដែលជួយសបានដែរបងប្អូនតែ ចំពោះការប្រើប្រាស់ផលិតផលក៏ត្រូវប្រយ័ត្នដែរព្រោះថានៅកន្លែងខាងក្រោមផ្នែករបស់យើងគឺស្បែកខ្សោយងាយនឹងរងប្រតិកម្មបើសិនជាយើងប្រើផលិតផលខុសគឺអាចមានបញ្ហាវិញអាចថាមុខគាត់មើលមានជ្រួញឬក៏មានស្នាមដក់ខ្មៅកាន់តែច្រើនផងដែរអញ្ចឹងខាងមជ្ឈមណ្ឌលធារ៉ាគឺយើងណែនាំផលិតផលមួយដែលយើងអាចប្រើប្រាស់ជាប្រចាំឈ្មោះថា មេឡានូនក្រីមបងជាភេទផលិតផលមួយដែលមានសមត្ថភាពខ្ពស់យើងប្រើហើយអាចជួយទាំងបំបត្តិស្នាមជ្រួញជ្រួញហើយដូចជាអ្នកដែលគាត់មានបញ្ហាស្បែកមុខរបស់គាត់រៀងខ្សោយហ្នឹងក៏គាត់ប្រើបានដែរជួយទាំងប្រមរុញយើងជួយប៉តាំងបន្ថែមទៅជួយសដូចលោកស្រីជាក់ស្ដែងនៅពេលដែលគាត់ទៅផ្ទះហើយគាត់លាងសម្អាតទីមុខហើយគាត់តែងតែលាបមេឡានូនក្រីមនៅខាងក្រោមផ្នែករបស់គាត់ចាលាបទៅគឺស្បែកនៅខាងក្រោមផ្នែករបស់គាត់មិនទៅឃើ
លនុនគ្រីមហ្នឹងមើលទៅគឺចង់ប្រាប់មកបើគេស្អាតអញ្ចឹងឃើញចង់និយាយថាចេះស្ដែងចេះស្ដែងគឺនៅមុខខ្ញុំបាច់ពីចា BA ចា BA របស់យើង BA យើងដល់បើកលែកមើលទៅគឺស្អាតហ្មង저는 리짜처럼 저렇게 위에 이렇게 살이 있는 걸 좋아하는데 제가 예전에 젊었을 때 살이 많은데 나이가 들수록 눈이 자꾸 꺼져서 이 부분은 멜라닌을 좀 많이 바르고 리프팅을 시키는 중입니다. 꽉 조절 사진을 강로 링 더 보고 그냥 잘 못 보고 니 때문에 짠 그게 스앗다 짠 꽉 따이 더 립 멜라닌 등 덤벌 야 머터 위링 라운 봉 포 알로 스바이 꽉 링 잡 다음 링 클레 봉 짠 니 짠 짠 아니 니 짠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  จ้ะมีได้จ้ะเมียเมียคเมงมาจังเมงจ้ะหาเขาเมื่อกี้นี่ก็ลองได้จ้ะบองโอ้ยจ้ะบองนี่แต่ต้องจมูกนึงครับบอกสายจ้ะคือสำหรับតែបងប្អូនដែលគាត់លឺហើយក៏គាត់អាចនឹងថាមានការប្រុងប្រយ័ត្នខ្លាំងដោយសារភ្នែករបស់យើងស្ដើងហើយក៏ដូចជាងាយនឹងប្រតិកម្មដែរប៉ុន្តែមួយទៀតបងប្អូនដែលគាត់ចង់ដឹងថាតើគាត់គួរប្រើចាឬក៏គួរលាបសាន់ប្លុកដែរឬទេលេការពារកម្ដៅថ្ងៃដែរឬទេនៅរង្វង់ភ្នែករបស់គាត់ចាតែពួករ៉ោមីតាសាន់ប្លុក같은경우에는이제눈가에주름이라든지다크서클이생기는것을예방할수가있는데요특히색소침박이금방생길수있는눈빛은햇빛으로부터굉장히많은영향을받을수가있어서평상시때선크림을꼭바르시는게눈가건조라든지주름이생기는걸예방할수가있습니다외출전30분전에저희세아르에서권해드리는울트라칼밍선크림저희틈아이로새로들어왔는데굉장히많은효과를볼수가있는게요눈밑주름과함께화이트닝그다음자외선을차단할수가있기때문에바르신후에크게효과를볼수가있습니다밖에외출하시기전에벤타선글라스사용하시는것도좋고요모자도함께사용하신다면눈밑에주름이생기는것을예방할수가있습니다그다음바선제건아ប្រើលេការពារកម្ដៅថ្ងៃបន្ថែមគឺល្អខ្លាំងមែនតើបងនេះសេដូចបងដឹងស្រាប់ហើយថានឹកកន្លែងខាងក្រោមភ្នែកនោះគឺស្បែកស្ដើងងាយខ្សោយនឹងមានបញ្ហាឡើងខ្មៅខ្មៅឬក៏មានបញ្ហាជ្រួញបងអញ្ចឹងជាពិសេសនៅពេលដែលយើងទៅខាងក្រៅទៅប៉ះជាមួយនឹងកម្ដៅថ្ងៃគឺមានបញ្ហាឡើងខ្មៅនៅខាងក្រោមភ្នែកនោះគឺលឿនមែនតើហើយមានបញ្ហាជ្រួញច្រើនផងដែរអញ្ចឹងគាត់គួរតែជ្រើសរើសការប្រើប្រាស់ជាមួយនឹងលេការពារកម្ដៅថ្ងៃជាប្រចាំគឺល្អមែនតើជាពិសេសក៏យើងប្រើលេការពារកម្ដៅថ្ងៃឲ្យបាន30នាទីមុននឹងយើងចេញទៅខាងក្រៅបងចាចាហើយចំពោះនៅខាងឆាប់ដូធីរ៉ាក៏យើងណែនាំជាប្រភេទលេការពារកម្ដៅថ្ងៃប្រភេទឈ្មោះថា calming sunscreen ចាជាប្រភេទលេការពារកម្ដៅថ្ងៃមួយដែលមានសំណើមច្រើនជួយការពារជ្រួញហើយជួយការពារស្នាមខ្មៅខ្មៅនៅខាងក្រោមភ្នែករបស់គាត់ទៀតហីចាហ្នឹងចាពួកយើងស្អាតអស់ហ្នឹងចាយើងលើកថាស្បែកមុខរបស់ខ្ញុំរឿងស្ងួតចាតែ
목 아, 사 미안 론 예. 다니 스몬 짱 땅 님 타가 바이 เบอร์ตะกะโลกะโลกะโลมีจุดจับจรานพี่พ่อถ้าแล้วก็ดังให้ขจอลติดดอกแค่นั้นแค่ดังให้ขจอลติดจังหวะเหยียบบ่าวๆกอดบ้านดังให้ก็ถ้าแค่นั้นคือแค่สมุดแจ้แค่จับดังจิตดอกแค่ตับดังแค่สมุดเด้บ่กล้าไปตูดเว้ยเนี่ยกล้าไปตูดคือแปรแจ้แค่เกรบปูดอกมาเป็นถึงเคยติ๊กกิก้าช้อนมาจ้าโจดอกไข่แก้จ้าแค่กะลังงี้อ๋อจ้า แจ่บ่งจังกอดอาจจะได้โดยบ่งผลฉันอาจจะได้ด้วยจมูกนั้นซ้ำหลอกแจ่ทำมิงซ้ำหลอกนั่งแบนบ่งหลอกให้จะปูเนี่ยได้กอดเติมทัวร์เลเซอร์ให้ก็ยังปราบบานได้ประเภทแบบพอมูได้หลอกครั้งอ่ะบ่งแจ่ให้จะปูเนี่ยได้กอดแทงเรียบเลยกับเปียมหลักให้เบอร์สัญญากอดอาจมีแบบแปะแว่นตาขมายไปได้กอดจังตะแขวหรือก็แปะหมวกแทนทึกกันแต่หลอกประจานที่ไหนแจ่ย้อมเรียบให้มาเซอร์บานปราบบานตาคลายกีตาร์เยอะนั่ง ตัวไปตัวไอ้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 ตัวไอ
ចាអរគុណខ្លាំងមែនតើចំពោះតិចនេះក្នុងការជម្រាបជូនពេលខ្លះបងប្អូនគាត់មានជាមួយនឹងផលិតផលប្រើប្រាស់អស់ហើយក៏ដូចជាការថែរក្សាសម្រស់របស់គាត់ប៉ុន្តែខ្វះជាមួយនឹងតិចនេះតិចតួចហ្នឹងដែលចាស់ជួយបន្ថែមសម្រស់របស់យើងឲ្យស្រស់ស្អាតជាងកំភ្លេចមើលកម្មវិធីរបស់យើងរាល់ថ្ងៃទៅបងប្អូនហើយកុំតន់តណាព្រោះថាមានចំនួនវាក្រោយចាមាន DJ រ៉េបតាមទៀតចាអញ្ចឹងវាក្រោយយើងនឹងបន្តជាមួយនឹងសំណួរដែលតកតងទៅនឹងការថែរក្សាភ្នែកចាពិសេសគឺមូលហេតុដែលជួយភ្នែករបស់យើងមានភាពចាជាប់ខ្មៅផងដែរយើងនឹងជួបគ្នានៅវាក្រោយសូមសម្រាប់មួយផ្លិតសិនចាលោកលោកស្រីអ្នកនាងកញ្ញាត្រឡប់មកជួបគ្នានៅវគ្គទី2បន្តទៀតជាមួយនឹងកិច្ចសម្ភារកូរៀនធីរ៉ាមយូទីសូចាសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាទៅលើចាបញ្ហាសម្រស់របស់យើងគឺញាមពីមូលហេតុដែលធ្វើឲ្យក្រោមភ្នែករបស់យើងឡើងខ្មៅហើយនឹងមានបញ្ហាជ្រួញផងដែរចាសំណួរនេះគឺជាសំណួរមួយដែលតែងតែកើតមានឡើងសម្រាប់បងប្អូនចាពេលដែលគាត់មុនចូលគេងមើលកញ្ចក់ថតអីប៉ុន្តែក្រោកពីគេងមកស្រាប់តែមានអារម្មណ៍ថាភ្នែករបស់គាត់ឡើងខ្មៅហើយនឹងស្ងួតភ្លាមៗតែម្ដងចានេះដោយសារតែមូលហេតុអ្វីបងអ៊ីរ៉ង경우여러가지가있겠지만전날화장을깨끗하게지우지않은경우에화장품잔여물때문에이런경우가생기는경우가많이있습니다아침에일어났는데눈밑에남아있는화장품잔여물때문에눈밑이꺼멓고얼룩덜룩하고수분감도떨어지면서눈밑주름과함께여러가지눈에문제가생기는경우가좀많이있으니까평상시때화장을하시는여자분들특히요즘에남자분들도비비를많이사용하시잖아요그런경우에저희 TR에서 권해드린체리폼으로깨끗하게클렌징을하신다면눈가에색소침착주름걱정하지마시고충분하게메이크업하실수가있으니까체리폼으로관리하시기바랍니다그렇다태동주문은빵하다ពេលល្ងាចមើលទៅស្បែកមុខអត់អីទេដល់ពេលព្រលឹមឡើងមើលទៅឃើញស្បែកនៅខាងខោគេទាំងខ្មៅស្អាតខ្លាំងមែនតើចាតែខ្លាំងចាចូលឬក៏ដូចផែនដែរបងចាអញ្ចឹងភាកច្រើនឥឡូវហ្នឹងគឺមិនថាស្ត្រីឬសុភាពនារីឬក៏បរាទេគឺគាត់តែងតែធ្វើការ make up បរាគាត់អាចប្រើតែ BB តិចតួចមែនប៉ុន្តែពេលដែលគាត់លាងសម្អាតឲ្យសើបានស្អាតទៅបងអញ្ចឹងគឺងាយនឹងមានបញ្ហាឡើងនៅខាងក្រោមផ្នែកហ្នឹងរៀងខ្មៅផងដែរជាពិសេសអូថាអាចមកពីខាងក្រៅរៀងយប់ទៅលាងសម្អាតតិចតួចតិចតួចអត់ជ្រះស្អាតល្អយើងគេងដល់ពេលព្រលឹមឡើងឃើញមានស្នាមខ្មៅខ្មៅហ្នឹងហើយហើយជាទូទៅបើសិនជាមានស្នាមអូថាកំតិកកទី make up ការសម្ដល់ make up ដែលយើងលាងសម្អាតឲ្យស្អាតស្អាតទេក្នុងរយៈពេលពេញមួយយប់ហ្នឹងគឺធ្វើឲ្យស្បែករបស់គាត់ស្ងួតម្ឡងពេលហ្នឹងហើយធ្វើឲ្យមានបញ្ហាជ្រួញហើយមានស្នាមខ្មៅខ្មៅហ្នឹងផងដែរអញ្ចឹងគាត់ថាដើម្បីថែរក្សានៅស្បែកខាងក្រោមភ្នែករបស់យើងឲ្យបានស្អាតគឺយើងគួរតែយកចិត្តទៅដាក់ទៅលើការលាងសម្អាតឲ្យបានស្អាតជាមុនសិនចាំយើងចូលគេងនឹងគឺជាការមួយដែលល្អហើយចំពោះផលិតផលមួយដែលមជ្ឈមណ្ឌលធារាតែងតែណែនាំជូនអតិថិជននោះគឺជាប្រភេទហ្វមលាងមុខមួយឈ្មោះថា Cherry Form ចាជាប្រភេទហ្វមដែលប្រើបានគ្រប់ប្រភេទស្បែកហើយយើងប្រើទៅវាជួយលាងសម្អាតបាក់តេរីដូចជា
các sầm nở make up đến được hàng khăn ông tây một bài dưới nước bàn lọ phần này chỉ phải xét với chui tranh nở để được hàng khăn ông bị khác ở make up bởi những video sợ sợ những bộ phận bạn trong ca liên sầm ảnh chẳng những ảnh phở cho mình được cherry form bán ở lọ hai bên phần lầm láng khỏi bị kê má mới tới khi tây một bài quạt sạc sai tại mà đông cha cha hai phần những sầm bóng ồn cha cho sầm rập bóng ồn còn đại còn miền bài nhà hàng này khăm ai chui ta còn cù thai để xa bài na tập lọ 네. 평상시 때 눈밑이 꺼지거나 뭐 주름이 있거나 눈밑이 어두워 보이거나 이렇게 되면 날보다 굉장히 늙어 보일 수가 있고 피곤한 인상을 만들 수가 있어요. 이분은 꼭 케어를 하시는 게 좋습니다. 평상시 때 비타민C가 가득 들어있는 키위라든지 스트로베리라든지 포도, 양파 등을 꾸준하게 드신다면 눈밑에 주름이 생기거나 색소침착이 생기는 것도 예방할 수가 있는데요. 그래도 좀 더 빠른 변화를 원하신다 이런 분들은 저희 테라에 오셔서 스템셀 케어를 하시면 굉장히 많은 도움을 받을 수가 있습니다. 특히 눈밑은 굉장히 피부가 얇기 때문에 잘못된 케어로 문제가 될 수가 있으니까 스템셀 케어로 관리를 하시면 한 번에 70% 이상의 굉장히 큰 효과를 기대할 수가 있고요. 또 하나는 케어 후에 올바른 제품을 사용하신다면 굉장히 많은 유지기간을 늘릴 수가 있으니까 스템셀 케어와 함께 저희 테라에서 권해드린 제품으로 관리하시기 바랍니다. 그렇다면 제가 반영한 치료는 강그라운 플랫 등 바산지 꽃민 chuyện rồi có phải quạt riêng đỏ rồi có miếng khăm áo mưa tới không quạt riêng chân nách chương bốn nó bỏ hay mưa tới đôi mình nữ chưa chân riêng sờ sờ lại chân mưa tới tìm một quạt sờ sai thì chân quạt cua tại dọc chân tụt đại chân chân bốn này để quạt miếng phẳng ha đắng cứ quạt ai chơi đôi chân mùi nắng cao nhám chân mùi nắng phải phải chơi đại sơ bộ tại đào sa thiết vitamin C đôi chia kiwi rồi có strawberry lại tầm bẹp bạch chu rồi có tầm bà rằng จ้ะประเภทผลายพลายเชื้อต่างๆนั่นคือมีวิตามินซีจานจังนั่นเป็นแต่กอดอุตส่าห์ย้ำคือช่วยไอ้ใบนักขังขอภายในแบบกอดเมื่อเติมคืนเรียงพลูสักสะอาดตรงไหนแต่จะปูเนี่ยได้กอดห้าจังบานเลื่อนจ้ะเบอร์ซันยืนยังไล่แต่ย้ำนั่งยืนยืนจะไหนไปยุ่งจังกอดอาจจะเริ่มจะมือในสบายกรรมเซมเซลเคียจะเจี๊ยสบายกรรมบุ้ยได้ละอ้อคลังเป็นเต้นจังอ่ะช่วยปัดตั้งให้ช่วยใบมุกบักวัดคืนมาแทบพลูสักสะอาดคลังแต่มาดองบองบันไดคอนแท้ នៅកន្លែងខាងក្រុមផ្នែកហ្នឹងគឺយើងត្រូវការអ្នកជំនាញច្បាស់លាស់ដែរព្រោះថាកន្លែងហ្នឹងគឺខ្សោយខ្លាំងបើសិនជាអ្នកជំនាញគាត់អត់សូវដឹងតិចណិចឬក៏គាត់អត់សូវចេះវិធីសាស្ត្រនៅក្នុងការធ្វើទេគឺអាចមានផលប៉ះពាល់ដល់ស្បែកនៅខាងក្រុមផ្នែករបស់គាត់ផងដែរអញ្ចឹងដូចនៅខាងមជ្ឈមណ្ឌលធារ៉ាជាស្ដែងគឺមានលោកស្រីដែលគាត់ជាអ្នកជំនាញឯកទេសនៅក្នុងការថែរក្សាសម្រស់អញ្ចឹងចំពោះសេវាកម្មស្តេមសែលន
ำคัญได้บ่จังจิตู้ទៅពេលដែលគាត់ធ្វើសេវាកម្មឃើញផ្លៃឲ្យលោកសៃតែងតែណែនាំឲ្យគាត់ប្រើផលិតផលជាប្រចាំអញ្ចឹងស្បែកមុខគាត់មើលទៅឃើញភ្លឺរលោងស្រស់ស្អាតតែម្ដងចាចាអញ្ចឹងមកធីរ៉ាបងប្អូនចំណេញបានច្រើនចាគឺយើងទទួលបានជាមួយនឹងចាគេហៅថាអ្នកជំនាញដែលគាត់ចាមានជំនាញនៅក្នុងការធ្វើយ៉ាងណាធ្វើឲ្យភ្នែករបស់យើងស្រស់ស្អាតហើយថែរក្សាឲ្យភ្នែករបស់យើងមើលទៅចាអត់មានស្នាមអត់មានបញ្ហាស្អាប់អីហើយវាតឹងថែមទៀតហើយគប់សំជាមួយនឹងចាបន្ថែមជាមួយនឹងគេហៅថាទម្លាប់ប្រចាំថ្ងៃរបស់យើងចាណែនាំឲ្យប្រើប្រាស់គាត់ណែនាំឲ្យយើងប្រើណែនាំឲ្យយើងចាធ្វើលំហាត់ចាចាដល់ពេលអញ្ចឹងទៅយើងចេះចាយើងចង់ស្អាតដែរយើងអនុវត្តទៅគឺត្រូវគ្នាតែម្ដងចាអ្នកគ្រូទៀតណាយើងអ្នកគ្រូអត់អ្នកគ្រូចាបាត់ប្រកាសណាចាកិច្ចសម្ភាររបស់យើងរៀងរាល់ថ្ងៃគឺតែងតែផ្ដល់ជួយជាមួយនឹងភាពសុខរីករាយគប់សំជាមួយនឹងចាគេហៅថាចំណេះដឹងល្អល្អជាមួយនឹងក្នុងការថែរក្សាសម្រស់ផងដែរដែលលោកស្រីតែងតែចំណាយពេលជូនដល់ចាកម្មវិធីរបស់យើងខ្ញុំផងដែរហើយមុននឹងគ្រប់នេះមានពាក្យពេចន៍យ៉ាងណាដែរចាសូមគោរពជាអរមកសំនៃសុនីមីអខេរ받으시면서오셔갖고자기가자기소개시켜준손님들손님한테굉장히고맙다고계속전화를하신다고그런말씀을하십니다별다른테스트없이저희티아라에서어떤케어를해도문제없이아주많은변화가일어나고안전한케어이기때문에소개시켜준사람이너무고맙다는말씀을많이하시면저한테도또원장님한테도너무고맙다는말씀을많이할정도로요즘저희티아라를믿고찾으시는분들이많이계시니까아무걱정하지마시고한국가실필요도없고요저희티아라에오셔서편안한케어안전한케어받으시기바랍니다저희닥터티아라앞으로여러가지행사도준비되어있고요그냥새로운제품도많이출시될예정이니까여러분들닥터티아라도많은관심가지고사랑해주시기바랍니다ក៏តែការពីប្រហែលថ្ងៃមុនគឺមានអតិជនម្នាក់ដែលគាត់អញ្ជើញមកធ្វើសេវាកម្មនៅខាងមជ្ឈមណ្ឌលធារ៉ាហើយគឺគាត់ប្លែកខ្លាំងមែនទែនហើយអ
អតិជនអ្នកហ្នឹងគឺគាត់មកតាមការណែនាំរបស់អតិជនមកធីរ៉ែអញ្ចឹងដល់ពេលដែលគាត់ធ្វើហើយគាត់ឃើញប្លែកគាត់ខទៅអរគុណមិត្តភក្តិគាត់ដែលគាត់បានណែនាំប្រចាំដូរដែលល្អធ្វើសេវាកម្មហើយគឺថាប្លែកហើយមានសុខភាពជាប្រចាំអញ្ចឹងបងអញ្ចឹងគាត់តែអរគុណណែនាំមកហ្នឹងគាត់សុខសบายដែរអតិជនគាត់ណែនាំមកហើយឃើញប្លែកអញ្ចឹងគឺសុខសบายទាំងសងខាងលោកស្រីគាត់សុខសบายហើយអតិជនអ្នកដែលណែនាំគឺទាំងបីហ្នឹងគឺសុខសบ
ួលធារាបានជាពិសេសគឺយើងមានសេវាកម្មច្រើនទាំងសម្រោឬក៏និយាយទៅមកតួខ្លួនរបស់យើងតែម្ដងអាចអញ្ជើញមកខាងជាមួយធារាហើយនឹងពីគ្រូជាមួយនឹងលោកស្រីជាក់ស្ដែងតែម្ដងហើយក៏តែងតែអរគុណដល់អតិជនដែលគាត់តែងតែគ្រប់គ្រងផលិតផលដុកទ័រធារាអញ្ចឹងផលិតផលដុកទ័រធារានឹងមានជាបន្តបន្តច្រើនច្រើនទៀតនឹងទៀតហើយក៏សង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្ថែមទៀតផងដែរចា៎ពិតប្រាកដណាស់ព្រោះថានេះគឺបងប្អូនកំពុងតែតន្ទឹងរង់ចាំជាមួយនឹងសមាជិកថ្មីដែលជាផលិតផលបំបត្តិជួមផងដែរចា៎រង់ចាំបន្តិចទៀតទេបងប្អូនចា៎ចា៎អរគុណច្រើនចំពោះបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលមានចម្ងល់ឬក៏បងប្អូនចា៎ក្រោកពីបានតាមដានទស្សនាឲ្យបងប្អូនចង់ជួយមកជួបជាមួយនឹងលោកស្រីដើម្បីពិភាក្សាបន្ថែមតកតងទៅនឹងការថែរក្សាសម្រស់របស់បងប្អូនឲ្យស្រស់ស្អាតចា៎ជួយមកធីរ៉ាបានទីតាំងផ្ទះលេខ1020ផ្លូវលេខ1952សង្កាត់ភ្នំពេញថ្មីខណ្ឌសានសុករិទ្ធនីភ្នំពេញឬក៏បងប្អូនអាចតាមកាន់លេខទូរស័ព្ទសម្រាប់គុណ9747708364011 0128433155ឬក៏ Facebook Page Korean Thera Beauty ឬក៏ Page មួយទៀតមានឈ្មោះថា Thera Beauty Aesthetic ផងដែរចា៎ហើយក៏អរគុណដល់បងប្អូនដែលតែងតែគ្រប់គ្រងផលិតផលដុកទ័រ Thera ងាយស្រួលមែនតើបងប្អូនអាចទិញពីដំណើរចែកចាយនៅទូទាំងប្រទេសឬក៏បងប្អូនឥឡូវនេះគឺអាចទិញដុកទ័រ Thera នៅក្នុងផ្សារទំនើប Eon Chip Mong Lucky ឬក៏នៅ Guardian បានផងដែរចា៎អរគុណអរគុណដល់ចាតារាកញ្ញាដែលអញ្ជើញចូលរួមចាមានពាក្យពេចន៍យ៉ាងណាដែរសូមអញ្ជើញបាទសម្រាប់ខ្ញុំខ្ញុំអរគុណទៅដល់អ្នកស្រីដែលបានផ្ដល់បទពិសោធន៍ថ្មីថ្មីហើយនឹងដែលបានផ្ដល់សំណួរដល់អីចម្លើយនឹងក្បោះបានណាខ្ញុំអរគុណហើយបញ្ជូនពរទៅដល់អ្នកស្រីឲ្យមានអតិថិជនកាន់តែច្រើនអរគុណហើយជាចុងក្រោយក៏អរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយយ័នដែលបានផ្ដល់ឱកាសនឹងផ្ដល់នេះឲ្យខ្ញុំបានកម្មវិធីថ្មីថ្មីឡើងចាំមកទៀតហើយចាំមកទៀតហើយចានៅមានសំណួរច្រើនទៀតកម្មវិធីទៅចំកន្លែងបាទចំកន្លែងអរគុណមែនតើចាសសូមអរគុណដល់តារាកញ្ញាបងប្អូនប្រុសខួចចាសអរគុណដល់លោកស្រីនិងបងប្អូនស្រីហើយនិងអរគុណដល់បងប្អូនដែលកំពុងតាមដានទស្សនាជាមួយនឹងកិច្ចសម្ភារ Korean Thera Beauty Show ចាសយើងខ្ញុំនឹងត្រឡប់មកជួបលោកអ្នកនៅថ្ងៃថ្មីជាបន្តទៀតពេលនេះសូមអរគុណនិងសូមគោរពលា